គម្រោងធ្វើសមយុទ្ធរួមគ្នាលើទឹកដីខ្មែរជាលើកដំបូងមិនធ្លាប់មានក្នុងតំបន់ CLV ជំរុញឲ្យមានការលើកឡើងថាគ្រួសារហ៊ុនកំពុងផុងខ្លួនជ្រៅធ្លាក់ក្នុងបន្ទាត់នយោបាយរបស់វៀតណាមក្នុងដំណើរឆ្ពោះមកទៅខាងលិចលើទឹកដីខ្មែររបស់មជ្ឈត្តាលោកហូជីមិញតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអាននិយាយនៅថ្ងៃទី20កញ្ញានេះថាសមយុទ្ធយោធា CLV កម្ពុជាឡាវនិងវៀតណាមដែលរដ្ឋាភិបាលកម្ពុជាប្រកាសនឹងធ្វើរួមគ្នានៅចុងខែវិច្ឆិកាឆ្នាំ2024នេះបានបង្ហាញថាគ្រួសារហ៊ុនកំពុងផុងខ្លួនជ្រៅបម្រើមជ្ឈត្តាវៀតណាមលើទឹកដីខ្មែរលោកគូបញ្ជាក់ថាផែនការនេះវៀតណាមកំពុងពង្រឹងសមាហរណកម្មតំបន់ត្រីកោណអភិវឌ្ឍ CLV ទាំងផ្នែកយោធាសេដ្ឋកិច្ចនិងនយោបាយដើម្បីឈានទៅបង្កើតសភា CLV រដ្ឋាភិបាល CLV និងយោធា CLV ដែលមានវៀតណាមជាបងធំនាពេលអនាគតឆាប់ៗខាងមុខនេះបើតាមលោកអ៊ុំសំអានជំហានបន្ទាប់នៅពេលប្រទេសទាំងបីក្លាយជាសហព័ន្ធឥណ្ឌូចិនដឹកនាំដោយវៀតណាមនាពេលអនាគតវាជាក្តីសុបិនរបស់លោកហូជីមិញក្នុងដំណើរឆ្ពោះមកទិសខាងលិចសមយុទ្ធយោធាបីប្រទេសកម្ពុជាវៀតណាមឡាវនេះគេហៅថាសមយុទ្ធតំបន់អភិវឌ្ឍន៍ត្រីកោណ CLV នេះគឺជាមហិច្ឆតារបស់វៀតណាមដែលអនុវត្តតាមគំនិតដើមរបស់ហូជីមិញក្នុងការដាក់កម្ពុជាវៀតណាមឡាវនោះខ្លាយទៅជាប្រទេសតែមួយខ្លាយទៅជាសហព័ន្ធឥណ្ឌូចិនដែលគ្រប់គ្រងដោយវៀតណាមនៅពេលអនាគតគឺនៅពេលអនាគតទៅគឺមានយោធាតែមួយទេមានសភាតែមួយមានរដ្ឋាភិបាលតែមួយដែលគ្រប់គ្រងដោយវៀតណាមហើយត្រូវមានភាសាតែមួយវប្បធម៌តែមួយប្រពៃណីតែមួយដូចថាសមយុទ្ធយោធានេះគឺជាចំណុចចាប់ផ្ដើមនៃការសមាហរណកម្មកម្ពុជាវៀតណាមឡាវនោះខ្លាយទៅជាសហព័ន្ធឥណ្ឌូចិននៅពេលអនាគតលោកក្រានរំលឹកថាទឹកដីកម្ពុជានឹងបាត់បង់ដោយកម្ពុជាក្រោមបើពលរដ្ឋខ្មែរជាង17លាននាក់មិនបន្តជំរុញឲ្យគ្រួសារហ៊ុនប្រញាប់ដោះដៃពីវៀតណាមនោះទេគ្រួសារសម្រាប់បរណភាពទឹកដីរបស់យើងគឺយើងនឹងខ្លាយទៅជាជនជាតិអាទិកនៅលើដីកំណើតរបស់ខ្លួននៅលើទឹកដីរបស់ខ្លួនដោយកម្ពុជាក្រោមយ៉ាងឯងព្រោះម្ដងយើងនឹងខ្លាយទៅជាប្រទេសដែលស្ថិតនៅក្នុងសហព័ន្ធឥណ្ឌូចិនដែលជាកំណត់ដូចផ្ដើមដំបូងរបស់ហូជីមិញហើយយើងឃើញដំណើរនឹងចេញទៅម្ដងហើយគឺតំបន់អភិវឌ្ឍន៍ទេកោស៊ីអល់វីនេះគឺជាចំណុចចាប់ផ្ដើមនៃដំណើរនៃសហព័ន្ធឥណ្ឌូចិនរបស់ហូជីមិញចំណែកប្រធានក្រុមឃ្លាំមើលកម្ពុជាលោកម៉ាណាតលើកឡើងប្រហាក់ប្រហែលគ្នាដែរថាសមយុទ្ធយោធានេះក៏ជាការសម្ញាញអំណាចដាក់បរតខ្មែរដែលទាមទារឲ្យរដ្ឋាភិបាលដកខ្លួនពីគម្រោង CLV នេះផងដែរហើយជាការផ្ដល់សញ្ញាថាដំណើរឆ្ពោះមកទិសខាងលិចរបស់លោកហូជីមិញបានមកដល់ទឹកដីខ្មែរហើយបើគ្មានចរន្តទប់ស្កាត់ពីបរតខ្មែរនោះទេមួយវិញទៀតលោកសំអាងថាជាប្រវត្តិសាស្ត្ររបស់វៀតណាមគេតែងតែចិញ្ចឹមចិត្តលេបទឹកដីកម្ពុជាគ្រប់រូបភាពដោយប្រាយយុទ្ធសាស្ត្របង្ខំមេរិកនងខ្មែរឲ្យបញ្ជូនពលរដ្ឋគេមករស់នៅជាមុនទើបសុំបង្កើតរដ្ឋតាមក្រោយនៅពេលដែលផែនការយុទ្ធសាស្ត្ររបស់ហូជីមិញនឹងនៅតែបន្តឬសងថ្ងៃនឹងអញ្ចឹងហើយចំពោះមុខយើងនឹងការប្រឈមនឹងគ្រោះថ្នាក់វាកំពុងតែកើតមានដោយប្រជាពលរដ្ឋខ្មែរកំពុងតែមានប្រតិកម្មសពថ្ងៃនឹងហើយការគ្រោះថ្នាក់មែនទែននៅថ្ងៃក្រោយគឺវាអាចប្រឈមនឹងការបាត់បង់ប្រទេសខ្មែរមានបាត់ទឹកដីព្រំដែនប្រមាណ1ខេត2ខេតក្នុងគម្រោង CLV នឹងទេគឺបាត់ប្រទេសខ្មែរទាំងមូលនៅពេលណាមួយដែលផែនការយុទ្ធសាស្ត្ររបស់វៀតណាមនឹងគេបានសម្រេចទាំងស្រុងដោយករណីឧទាហរណ៍ជាក់ស្ដែងឡាវថ្មីបាតឡាវនឹងវានៅតែជាប្រទេសឡាវក៏ដោយក៏ប៉ុន្តែអំណាចនយោបាយនឹងរដ្ឋបាលនឹងគឺវៀតណាមជាអ្នកនាំមុខជាអ្នកដឹកនាំហើយសួរវិជាប្រដ្ឋខ្មែរយើងតើចង់ឲ្យកម្ពុជានឹងណាคลายខ្លួនជាប្រទេសដូចប្រទេសឡាវសពថ្ងៃដែរឬទេបើសិនជាចង់ឲ្យកម្ពុជាคลายដូចឡាវសពថ្ងៃនឹងនាំគ្នាគាំទ្រហ៊ុនសែនហ៊ុនម៉ាណែតទៅយ៉ាងណាក្តីលោកម៉ាណាតយល់ថាដំណាក់កាលនេះមានតែកម្លាំងពលរដ្ឋនិងមន្ត្រីរាជការសាមគ្គីគ្នាទេទើបអាចទប់ស្កាត់បញ្ហានេះបាន
តែយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានច្រានចោលហើយមន្ត្រីរដ្ឋាភិបាលរុកនេះបានវិបោកវិញថាការលើកឡើងនេះជាគំនិតក្រុមជ្រុលនិយមដែលថាពួកគេតែងតែព្យាយាមចោទប្រកាន់លើរដ្ឋាភិបាលដើម្បីកេងចំណេញនយោបាយអាផងខ្លួនគឺផកខ្លួននឹងពួកស្មាននឹងតាស្ថាបតាខ្លាចបាត់បង់ទឹកដីសួរតែឥឡូវទឹកដីកម្ពុជា4ខេត្តនឹងកំពុងស្ថិតនៅក្រោមការគ្រប់គ្រងដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាមូលដ្ឋានគេថាគេគិតឥឡូវនឹងវាអញ្ចឹងតែគេគិតថា30-50ឆ្នាំទៅមុខទៀតកាលវាបាត់ណែហើយយាយអញ្ចឹងសួរតែហ្នឹងយ៉ាងម៉េចនឹងវាអន់ជាងអាការយោសោកគឺគិតថា50ឆ្នាំទៅមុខសួរតែអស់លោកនៅដល់50ឆ្នាំនេះតែមើលអានឹងបាត់បាត់ជាការឆ្លើយតបទៅនឹងកម្ដៅ CLV មេរិកនំលោកហ៊ុនសែនបានបញ្ជាឲ្យតឡាការផ្ដំទីតួអ្នកផ្សព្វផ្សាយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចំនួន4នាក់មានទាំងលោកស៊ុនស្រូននិងរួមទាំងសកម្មជនសង្គមលោកថែលធីឡែនផងដែរហើយថ្មីៗនេះកាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2024សមត្ថកិច្ចក្រុងភ្នំពេញបានចាប់ខ្លួនអតីតសង្ឃហៅសុខុនបន្ទាប់ពីលោកបានធ្វើវីដេអូរិះគន់រដ្ឋាភិបាលជុំវិញគម្រោងអភិវឌ្ឍត្រីកោណ CLV នេះយ៉ាងណាក្ដីបើយោងតាមរបាយការណ៍របស់អង្គការ Liga do បានបញ្ជាក់ថាចាប់តាំងពីថ្ងៃទី23ខែកក្កដាឆ្នាំ2024មកមនុស្សជាង100នាក់ត្រូវបានចាប់ខ្លួននិងច្រើនជាង60នាក់ត្រូវបានចោទប្រកាន់និងកំពុងឃុំខ្លួនក្នុងពន្ធនាគារដោយសារតែការបង្ហោះសារនៅលើបណ្ដាញសង្គមនិងក្រុមជួបជុំគ្នាជុំវិញព្រឹត្តិការណ៍កិច្ចព្រមព្រៀងតំបន់អភិវឌ្ឍត្រីកោណកម្ពុជាឡាវនិងវៀតណាមហៅកាត់ថា CLV Data យ៉ាងណាក្រុមអ្នកតាមដាននិយាយថាវិធានការចាប់ខ្លួននិងផ្ដន់ទោសពលរដ្ឋដែលបារម្ភពីវៀតណាមលើទឹកដីខ្មែរនេះគឺស្ដែងឲ្យឃើញថាគ្រួសារហ៊ុនកំពុងបំរើមជ្ឈតាវៀតណាមជាចំហដោយដែលបានធ្វើឲ្យសន្ធិសញ្ញាព្រំដែនខុសច្បាប់រុះឡើងវិញនៅឆ្នាំ2005ធ្វើឲ្យបាត់បង់កោះត្រល់ចង្កោមកោះក្រចោសេះនិងដីតាមបន្ទាត់ព្រំដែនគោករាប់រយគីឡូម៉ែត្របន្ថែមទៀតដូចជានៅតំបន់ភ្នំដិនក្នុងខេត្តតាកែវផ្នែកខ្លះនៅខេត្តត្បូងឃ្មុំនិងឃុំដងនៅខេត្តស្វាយរៀងនិងតំបន់ដាក់ដាំដកហូតខេត្តមណ្ឌលគិរីជាង51គីឡូម៉ែត្រការ៉េរួមទាំងដីអតីតប្រធានរដ្ឋសភាលោកខេងសំរិនផងដែរយ៉ាងណាបើយោងតាមក្រមព្រំប្រទានមេត្តា440ចែងថាអង្គើប្រគល់ឲ្យរដ្ឋបរទេសឬភ្នាក់ងារបរទេសនៅដែនដីជាតិទាំងស្រុងឬមួយផ្នែកគឺជាអង្គើក្បត់ជាតិត្រូវផ្ដំទាទោសដាក់ពន្ធនាគារអស់មួយជីវិតខ្ញុំបាទប៉ុលសម្បត្តិ VOD